សូមជូនរឿងបង្គួយត្រីនឹងចាបមានសត្វបង្គួយមួយក្បាលវាខ្វោកខ្វោកទៅដល់មាត់បឹងបានជួបជាមួយត្រីដែលកំពុងឡើងមកលើមាត់បឹងសត្វបង្គួយបាននិយាយថាខ្ញុំចង់ធ្វើជាមិត្តរបស់ឯងត្រីតបវិញដោយចម្លែកថាណែបងបង្គួយហេតុអ្វីក៏បងចង់ចោលជាមិត្តរបស់ខ្ញុំដែលជាត្រីទៅវិញ បងគួយក៏ប្រាប់ការពិតថាព្រោះខ្ញុំខឹងនឹងចាបដែលវាតែងតែជាខ្ញុំខ្ញុំចង់មកជាមួយឯងដើម្បីឲ្យត្រីឯងជួយខ្ញុំត្រីយល់រឿងក៏បានឆ្លើយតបវិញថាគួរឲ្យអាយនិតបងឯងណាស់មិនអីទេខ្ញុំនឹងចង់មកជាមួយបង ដើម្បីជួយយកអាសាទៅវិញទៅមក ក្រោយពីត្រីបាននិយាយចប់ចាបក៏បានចឹកបងគួយភ្លាមភ្លាមនោះបងគួយក៏បានស្រែកហៅត្រីឲ្យជួយ តែត្រីបានត្រឹមតាមុតងើបមុតងើបក្នុងទឹកត្រីស្រែកប្រាប់វិញថាសូមទោសខ្ញុំពិតជាចង់ជួយបងណាស់តែមិនអាចជួយបងបាន ព្រោះខ្ញុំមិនអាចឡើងលើតុគោកកំណត់អារម្មណ៍មួយមុននឹងពឹងឲ្យគេជួយត្រូវជួយនរណាជាមួយសិនពីរកិនមុនសំគូសូមមកកូនសុខភាពល្អ។